បាទជំរាបសួរទាំងអស់គ្នាបងប្អូនដែលជាប្រិយមិត្តរបស់ Facebook ហើយថ្ងៃនេះគឺខ្ញុំមកធ្វើការវិញហើយដោយឆ្លៀតឱកាសនេះផងដែរក៏ចូលរួមចែករំលែកទៅដល់បងប្អូនយើងទាំងអស់គ្នាឃើញថាស្មៅទាំងអស់នេះគឺមានពណ៌ខៀវខ្ចីណាហើយចំពោះឥឡូវនេះក្នុងការចែករំលែកគឺជាផលិតផលរបស់ Shaklee ដោយសង្ខេបបំផុតហើយអ្នកទាំងអស់នេះឃើញភាពខៀវខ្ចីនៃផែនដីទាំងអស់នេះដែលវាក្រដំដប់ទៅលើផ្ទៃដីឃើញថាមានពណ៌ខៀវខ្ចីល្អមែនទែនហើយចំណែកផលិតផល Shaklee ក៏មានអត្ថប្រយោជន៍យ៉ាងធំធេងចំពោះយើងគ្រប់រូបដែលត្រូវការឲ្យមានភាពលូតលាស់ដូចជារុក្ខជាតិទាំងអស់នេះដែលក្រាលទៅលើផែនដីហើយចំពោះលោកតូសាក់លីដែលគាត់ច្រាវជ្រាវនៅផលិតផលទាំងអស់នេះគឺចំណាយពេលវែងហើយមានភាពឆ្លៀសវៃផងដែរចំពោះការផលិតឡើងនិងរក្សាឡើងក្នុងឆ្នាំ1915មកទល់សពថ្ងៃនេះហើយខ្ញុំក៏បានរស់រៀនមានជីវិតចំពោះការរីករាយនៅក្នុងជីវិតរបស់ខ្ញុំដោយឃើញសកម្មភាពផ្សេងផ្សេងហើយនឹងរក្សានៅសក់បានប៉ុណ្ណេះដោយសារផលិតផល Shaklee ដែរបងបងប្អូនទាំងអស់គ្នាមានសំណួរឬក៏ចង់ទំនាក់ទំនងនឹងចង់យល់អំពីផលិតផល Shaklee ឲ្យបានច្បាស់លាស់ច្រើនជាងនេះក៏សូមទំនាក់ទំនងខ្ញុំលេខទូរស័ព្ទ9806363734ឬក៏ចូលទៅក្នុង website របស់ខ្ញុំ pws.shaklee/dodge.com ហើយ /alina16 អញ្ចឹងខ្ញុំបាទមកក៏មកក៏សូមអរគុណច្រើននឹងរងចាំទទួលក្នុងការពិភាក្សារបស់បងប្អូនទាំងអស់គ្នាក៏សុខសប្បាយទាំងអស់គ្នាអញ្ចឹងខ្ញុំបាទក៏សូមជម្រាបលាបាទបាយបាយ